យស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំតាជួយមើលផងកាយ៉ាក់ហ្នឹងឯងលឺតែឈ្មោះហ្នឹងអូរអទូកហ្នឹងនេះយកលឿនហោមហ្មងយេហេសឡាញ់ក្រហមអីអូម៉ាក់អូទ័របានក្រហមមើលវាឆ្កាយមកទូកដូចធំដែរចុះជីកក្បាលទៅខាងណាសុំសុំទោសឲ្យពាក់នេះសិនអាយគិតថាទឹកនឹងវាមិនអីមិនបាច់ពាក់អីណាបងបាយឃើញក្មេងសម័យឥឡូវហ៎វ៉ាវគេមានបាសែនណាស់ជីទៅជីណាបងអាយក៏មានដែរណែយំទុកតាំងពីដើមមកខ្ញុំបានយល់មិនបានមកឲ្យអ៊ំទូកមកពី10ថ្ងៃត្រង់សម័យអត់ចេះនេះខ្ញុំអូយអូយទុកនេះម៉ៃអត់អីចាប់ប្រើខ្ញុំត្រូវការជំនួយអូហើយខ្ញុំមកណាអេអេអេខាំបែកខាំបែកធូមីបេប៊ីអូខ្ញុំមែនតាអូចាអេអូខ្ញុំអីឡាទៅណាទៅណាទៅឯងមកជួយតាអាហ្នឹងគេធ្វើម៉េចបងចាំនេះអ៊ំដូចឯងអូឥឡូវចាក់ចេញហ្នឹងអូអូចុំចុំខ្ញុំអត់ចេះហាត់ទឹកទេណាតិចដួលហើយបងហ្នឹងហ៎ចុំចុំចុំម៉ាក់ខ្ញុំឃើញគាត់ភ័យបុកពួរជាមួយខ្ញុំទៀតនេះអើដើមឈើហូតអើដើមឈើហូតអូមែនដើមឈើហូតហ្នឹងណាខ្ញុំចុំអញខ្ញុំទឹកបក់ទៅនេះតាមនេះហ៎បងយើងប៉ះមិនទៅអីស្ងាត់ទៅបងយាយហ្នឹងបងអើយខ្ញុំគិតថាយើងដកថយទៅយើងទៅនោះទៅមុខបន្តិចទៀតមើលចង់ដឹងស្អីទៀតម៉ាក់ខ្ញុំប្រាប់ថាពេលខ្លះការដកថយគឺជាជំនឿដ៏ល្អផងតែឲ្យដឹងអត់បាទបងនឹកអនុស្សាវរីយ៍ពីក្មេងពីថត MV ហើយបងឯងនឹកអនុស្សាវរីយ៍អីក្នុងផៃអ៊ំទូកហ្នឹងកំពីអត់នឹកសិនទៅផៃនឹកអនុស្សាវរីយ៍កាលផៃអើតាមហ្នឹងប៉ុន្តែគេឲ្យអ៊ំក្នុងបឹងបឹងមានការឈូកមានអីចឹងទៅបាទយើងកាច់ការឈូកនេះឲ្យពូស្រីវាសេចក្តីស្រឡាញ់ស្អុយម៉េចញ៉អត់ចង់និយាយជានិយាយអើនិយាយមើលមិនឥឡូវគឺការឈូកកែណាសម័យនេះការឈូកគេយកថ្វាយព្រះហ្មងយ៉ាងបាទតែមានអីខុសសត្រីគឺជាមានមេដាលើពិភពលោកអាឯងលើដូចគ្នារបស់ពិភពលោកទូទៅអើអញ្ចឹងគេអត់ឈប់អត់ការឈូកហ្នឹងសម័យឥឡូវគេឲ្យសុខាឡាគេឲ្យការកឡាអូអើយបងអូនអូនឯងធ្វើអីនៅទូត្រីអូទូត្រីអញធ្លាប់តែឃើញមងរោនៅតាមទូរទស្សន៍បងមកហ្នឹងទៅមកលេងហ្នឹងហ៎មកអូនឯងបាទនិយាយលេងទេឈ្មោះអីអូនមកក្តាមអើឈ្មោះក្តាមអូនស្ទូចយូរនៅស្ទូចមកស្ទូចហើយបងបានដែរផងបានផងគេដាក់ដូចអីដាក់នុយបកាក៏បានក្តាមក៏បានអូបងថ្ងៃអីស៊ីបកាមកអរិយរិញខ្ញុំស៊ូមែនស៊ីបកាដូចយើងដែរមើលតែមនុស្សថៃយើងញ៉ាំបកាបាយយើងស៊ីបកាដែរបងមានស្ទូចច្រើននេះមានតើបងຕ້ອງស្ទូចផងបានទេបានទេពេលលោកបានមកសឡាក់មកសឡោអីហេបកាហ្នឹងបើស្ទូចមិនបានមកហូបយើងល្ងាចនេះពីណាអរគុណអូខ្ញុំវាដល់ទូកថៃអីយ៉ាទៀតបងបងធំប្អូនប្រុសនាំមកជូនលោកអ្នកដោយស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំ